បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ចំណេះដឹងទូទៅរបស់ខ្ញុំបាទបាទថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្គាល់ពីទន្លេដែលវែងជាងគេទាំង10នៅលើពិភពលោកបាទប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាស្ដាប់វីដេអូសូមជួយចុចនៅលើពាក្យ Subscribe បន្ទាប់មកជួយចុចលើរូបកណ្ដឹងរបស់ Channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃបាទអញ្ចឹងទន្លេដែលវែងជាងគេទាំង10នៅលើពិភពលោកមានដូចតទៅនេះបាទទី10ទន្លេអាម៉រទន្លេអាម៉រប្រជាជនរុស្ស៊ីហៅថាទន្លេតាម៉រគឺជាទន្លេដែលវែងជាងគេទី10នៅលើពិភពលោកដែលមានដែលស្ថិតនៅព្រំប្រទល់រវាងប្រទេសរុស្ស៊ីនិងប្រទេសចិនទន្លេអាម៉រមានប្រវែង4444គីឡូម៉ែត្រទន្លេនេះគឺជាទន្លេដ៏សំខាន់ដែលជាជំរករបស់ត្រីជាច្រើនប្រភេទនិងចិញ្ចឹមប្រជាជនជាច្រើននៅក្នុងតំបន់ Inner Mongolia របស់ប្រទេសចិនទី9ទន្លេកុងហ្គូទន្លេកុងហ្គូមានប្រវែង4700គីឡូម៉ែត្រទន្លេកុងហ្គូគឺជាទន្លេមួយស្ថិតនៅក្នុងទ្វីបអាហ្វ្រិកហើយទន្លេនេះគឺជាទន្លេដែលស្រោចស្រពយ៉ាងសំខាន់នៅក្នុងប្រទេសកុងហ្គូផងដែរទី8ទន្លេប៉ារ៉ាណាដែលជាទន្លេមួយស្ថិតនៅក្នុងទ្វីបអាមេរិកខាងត្បូងទន្លេប៉ារ៉ាណាហូរកាត់ប្រទេសប្រេស៊ីលប៉ារ៉ាហ្គាយនិងប្រទេសអាសង់ទីនហើយមានប្រវែង4880គីឡូម៉ែត្រទី7ទន្លេអូបទន្លេអូបគឺជាទន្លេដែលស្ថិតនៅក្នុងទ្វីបអាស៊ីមានប្រវែង5410គីឡូម៉ែត្រហើយទន្លេនេះគឺជាទន្លេមួយយ៉ាងសំខាន់ស្ថិតនៅក្នុងតំបន់ស៊ីបេរីយ៉ាប្រទេសរុស្ស៊ីនិងជាទន្លេដែលវែងជាងគេទី7នៅក្នុងលោកវាជាអាងស្តុកទឹកទំហំ2972លានគីឡូម៉ែត្រការ៉េទី6ទន្លេលឿងទន្លេលឿងគឺជាទន្លេដែលធំជាងគេទី3នៅក្នុងទ្វីបអាស៊ីហើយជាទន្លេដែលវែងជាងគេទី6ក្នុងលោកដែលមានប្រវែង5464គីឡូម៉ែត្រទន្លេលឿងគឺជាទន្លេដែលស្ថិតនៅក្នុងប្រទេសចិនហើយទន្លេនេះបានហូរកាត់ខេត្តមួយចំនួនក្នុងប្រទេសចិនដូចជាខេត្តគីងហៃស៊ីឈាន់គួងស៊ូហៃណានឆាដុងនិងទីក្រុងសៀងហៃផងដែរទី5ទន្លេយេនីសទន្លេយេនីសគឺជាទន្លេមួយដែលស្ថិតនៅក្នុងប្រទេសម៉ុងហ្គោលីនិងប្រទេសរុស្ស៊ីទន្លេយេនីសគឺជាប្រព័ន្ធទន្លេធំជាងគេដែលហូរកាត់ទៅកាន់មហាសមុទ្រអាក់ទិកទន្លេយេនីសមានប្រវែង5539គីឡូម៉ែត្រដែលហូរកាត់ប្រទេសមួយចំនួនដូចជាប្រទេសម៉ុងហ្គោលីនិងប្រទេសរុស្ស៊ីហើយទន្លេនេះគឺជាប្រព័ន្ធស្រោចស្រពយ៉ាងសំខាន់សម្រាប់ប្រជាជនរុស្ស៊ីនិងប្រជាជនម៉ុងហ្គោលីផងដែរទី4ទន្លេមីស៊ីស៊ីពីទន្លេមីស៊ីស៊ីពីគឺជាទន្លេ
នៃប្រព័ន្ធបង្ហូរទឹកដ៏ធំជាងគេក្នុងទ្វីបអាមេរិកខាងជើងដែលហូរកាត់ប្រទេសអាមេរិកនិងប្រទេសកាណាដារួចបានហូរចាក់ទៅកាន់ឈូងសមុទ្រមិចស៊ីកូទន្លេនេះមានប្រវែង 6,275 គីឡូម៉ែត្រនិងជាប្រភពទឹកដ៏សំខាន់របស់ប្រជាជនសហរដ្ឋអាមេរិកនិងប្រទេសកាណាដាទី3ទន្លេយ៉ាងស៊ីទន្លេយ៉ាងសេប្រទេសចិនមានប្រវែង 6,300 គីឡូម៉ែត្រដែលជាទន្លេវែងជាងគេទី3នៅក្នុងពិភពលោកទន្លេយ៉ាងសេគឺជាទន្លេមួយដែលអ្នកស្រុកចិនតែងតែហៅថាទន្លេចាំងជាងហើយវាក៏ជាទន្លេដែលវែងជាងគេបំផុតនៅក្នុងទ្វីបអាស៊ីផងដែរអាងទន្លេនេះគឺជាជំរក 1/3 នៃប្រជាជនរបស់ប្រទេសចិនទន្លេយ៉ាងសេក៏ជាទន្លេមួយដែលបង្ហាញពីតួនាទីយ៉ាងសំខាន់ក្នុងប្រវត្តិសាស្ត្រវប្បធម៌និងសេដ្ឋកិច្ចរបស់ប្រទេសចិនផងដែរទី2ទន្លេអាម៉ាហ្សូនទន្លេអាម៉ាហ្សូនគឺជាទន្លេធំជាងគេនៅទ្វីបអាមេរិកខាងត្បូងទន្លេអាម៉ាហ្សូនមានប្រវែង 6,400 គីឡូម៉ែត្រនិងជាទន្លេវែងជាងគេលំដាប់ទី2ក្នុងលោកបន្ទាប់ពីទន្លេនីលទន្លេអាម៉ាហ្សូនហូរកាត់ប្រទេសប្រេស៊ីលកូឡូមប៊ីប៉េរូនិងអេក្វាដ័រហើយវាតំណាងឲ្យប្រភពទឹកប្រមាណជា 20% ដែលហូរចាក់ទៅកាន់មហាសមុទ្រទី1ទន្លេនីលទន្លេនីលគឺជាទន្លេដែលស្ថិតនៅក្នុងទ្វីបអាហ្វ្រិកហើយជាទន្លេមួយដែលស្ថិតនៅភាគអេសានរបស់ទ្វីបអាហ្វ្រិកផងដែរទន្លេនេះត្រូវបានគេចាត់ទុកជាទន្លេដែលវែងជាងគេនៅក្នុងពិភពលោកដែលមានប្រវែង 6,853 គីឡូម៉ែត្រទន្លេនេះគឺជាទន្លេលំដាប់អន្តរជាតិដែលហូរកាត់ប្រទេសចំនួន11មានដូចជាប្រទេសតង់ហ្សានីអូហ្គាន់ដាប៊ូរុនឌីកេនយ៉ាអេស៊ីបស៊ូដង់ស៊ូដង់ខាងត្បូងអេត្យូពីអេរីត្រេរ៉ាវ៉ាន់ដានិងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោទន្លេនេះគឺជាប្រភពទឹកបឋមរបស់ប្រទេសអេស៊ីបនិងប្រទេសស៊ូដង់ទន្លេនេះមានដៃទន្លេធំធំសំខាន់ចំនួន2គឺដៃទន្លេសនិងដៃទន្លេខៀវបាទសូមអរគុណអញ្ចឹងទន្លេទាំង10ដែលវែងជាងគេនេះត្រូវបានបញ្ចប់សូមអរគុណច្រើន